អឺនៅពេលចេញវាយម្ដងម្ដងយើងមានពេទ្យទៅតាមដែរឬពេទ្យមានអូពេទ្យមាន2អ្នក3អ្នកអញ្ចឹងដាក់ឆ្នាំដាក់អីទៅតាមរហូតពេទ្យមានត្រាច់ខ្ញុំមកពីប៉ុណ្ណឹងមួយមានអូដាក់ជើងក្លៀមដាក់ធ្ងន់ធ្ងរគេកាត់នៅនឹងគាត់ដាច់ស្រាមកនៅក្នុងព្រៃនឹងមកយើងមិនកាត់ទេយើងយកពីមកភូមិមកដល់ដូចយើងដល់ប្រទីយគាត់មកតំបន់មកដូចយើងមិនមកកាត់ដូចខ្ញុំថាប្រាងកង់អាឆៅឆៅមកដាក់ដូចនេះដូចអៀមផាន់ហ្នឹងគេហៅស្អីអៀមផាន់គាត់កង់ពុលអូអញ្ចឹងហ្នឹងគាត់កង់ពុលធំទៀតអូកង់ពុលធំគាត់មិនមានកង់ពុលតូចកង់ពុលដល់ពេលឡើងកង់ពុលតូចឡើងកង់ពុលធំទៀតកង់ពុលធំគាត់កាន់មកច្រកគាត់កាន់តាំងពីហ៊ានកាន់តាំងពីជាប្រុសអញ្ចឹងទៀតបាទទៅមកច្រកគាត់ហ្នឹងបាទកំឡុងរពាត់ឡើងរពាត់បាទហ្នឹងតាហ៊ានក៏គាត់កាន់ពីជាប្រុសក៏នៅគាត់កាន់អញ្ចឹងនេះលើគណៈតំបន់លើអាហ្នឹងវាយើងនិយាយថ្មីបែរហ្នឹងតំបន់អូតែនេះគេអត់មានហៅតំបន់ទេគេហៅដាដូចតែឲ្យជួអញមិនអញ្ចឹងអូនណាមួយណាចុះពូខ្ទីងមានប្រហែលប្រភេទពូតែមួយតែមួយទេបាទបើសំដូចតែកាចាខ្ទីងរួយកាចាខ្ទីងវៃវៃណែវាអត់មានវត្តឯងងប់លងកាចទី3ទៀតវៃណែវាក់ឈ្មោះវាដែរវាក់អត់ញ៉ក់ដែរបាញ់អឺទីងដូចក្បីសោរីគូចាសាច់ទីងដូចសាច់ដូចសាច់ក្បីអឺសាច់ក្លូវាបាទក្លូពីសាច់យ៉ាងរួចទេទីងហ៎ទីងណាដែលបាញ់បានឯងគូបាញ់បានវិញធំលើក្បីទៀតកាចទៅហ្នឹងឯងនៅបាញ់បានទៀតទៅវិញដើរស៊ីយើងដើរដាក់ជូនហ្នឹងមែនយាយអារឿងវាកន្លងហួរអស់ហើយដូចរឿងបែកក្រហមអញ្ចឹងណាបានគាត់ថាប្រហែលគ្របមកពុះតិចតែមកគ្របចំណំមកមកក្រើនអីតែមកគ្របទៅហ៎ជន់ឡើងទៅតែមកក្រំបួនៅនឹងបាក់ហើយវាហាត់អស់ទុកចោលនោះទៅអត់ទេលីដឹងជូនមានអូអស់លីចាបាទមកអង្គភាពប្រហែលគ្រប់អង្គភាពប្រហែលមកពេលតិចនៅតែស្មៃអូអានឹងបាញ់កាលសម័យយើងដឹងជូនមិនដឹងជូនដែរបាទផាច់មានកបិតមានអីផ្សេងទៀតតណាដែរអត់កបិតទៅដឹកជូនមានកមានក្របមានស្អីទាំងអស់កុភេមកមិនមកទីវិជែងអីកុភេបាទបាទចប់ទេតបាទចប់អើមែនមែនមែនដូចគេប្រកាសក្នុងអាពលពតស៊ីតែអីលក្ខណឹងលឹកអីអរិយាមុនស៊ីមែនហ្នឹងហ៎យ៉ាណាអាកមុនអត់មានបើស៊ីអាក្រោយឡើងក្រោយឡើងបានហើយបើចាំតែក្រោយនេះតែបងតែអាហ្នឹងវាមានឋានៈឆ្នាំឋានៈឆ្នាំ79វាអត់មែនអូ79 80 80មានណាបាទមានតិចតិចណាបាទបាទអូ81មានខ្លាំងតិច82 83ថ្ងៃហោមមានវាស្អីវាយខ្លាំងតិច83វាយខ្លាំងតិចបាទវាយខ្លាំងតិចវាយរហូត83 84ខ្លាំងមែនទេខ្លាំងហ្មងវាយបាទនឹងអប់ខំក្រោយមកបាទចូលឡានក៏យើងធ្វើកើតគ្រាប់ដឹកមកដល់យើងកំប៉ះដងបោះអីមកនារីដឹងជូនចិត្តអាហ្នឹងអូនារីដឹងជូនចិត្តចិត្តខ្ញុំស្ងោចណាស្ងោចតែថានៅតែក្នុងព្រៃខែចុះខែភាសាភ្លៀងរហូតមិនឯងបងតែព្រៀងទៅយើងចង់ទៅចង់ទៅបាទហើយទៅជិះហ្នឹងនេះដែរពូដេក
សត្វព្រៃចឹងអត់មានមកស្អាអីឬក៏សត្វពស់អាពស់ទុយទុយអីទៅទុកអាខ្លះវាមានដែរវាវាទៅបាត់ទៅអីបើយើងគេហៅថាឥឡូវយើងចង់ដាក់ទូនោះពីដេកបានពី5នាក់ចង់តែពងចឹងមកដាក់អានោះមួយត្លឹកនោះអានោះត្លឹកមករឹងយកវាយប្រគល់វាបែមកអាខ្លះដេកដេកនឹងមួយចឹងអាពីខាងខាងទៀតដេក3នាក់ទូពីដេកបែទៅ4នាក់ហឹមហើយអ្នកដាំបាយគឺអ្នកដាំបាយចឹងទៅដាំបាយគាត់ចាត់តាំងនេះគាត់ហើយនរីដឹងជូនចាំមក4ក៏ងើបហ่ะចឹងហ่ะដើររហូតបាទងើបមកគាត់ដាស់នេះគាត់ដាំបាយគាត់តែភ្លឺឡើងម៉ោង4ស៊ីបាត់ម៉ោង5ស៊ីដល់ម៉ោង6ចេញដំណើរចេញទៅលោដល់ម៉ោងម៉ាត់ជូនមកចឹងយកក្របឲ្យគេស្មោះភូមិចឹងណាបាទហើយវាយការពីររហូតយើងអ្នកការពីចេញមុនគេបាទតែខ្ញុំមិនដែលការពីអត់ភឺម្នាក់ការពីចាខ្ញុំនៅតែកងពិសេសខ្ញុំមិនដែលការពីណាកងពិសេសហ្នឹងគឺកងរុកទៅមុខពីហោថាឡូទីចាំងហ្នឹងបាទពិនិត្យទុកខាងក្រៅនិយាយចឹងណាបាទត្រូវការកងពិសេសជួយជំនួយអញ្ចឹងបាទខ្ញុំអនុស្សនាតូចរបស់ខ្ញុំហ្នឹងបាទទៅអនុស្សនាតូចហើយអនុស្សនាធំក៏គ្នាមែនអនុស្សនាធំមាន100នាក់អនុស្សនាតូច36ម៉ាម៉ាអនុស្សនាខ្ញុំនិយាយពេញអង្គណាអូបើពេញអង្គវា36បើមនុស្សណាធំវាយើងបោទៅណាធំវា210នាក់នេះតូចជាងគេអីអនុស្សនាតូចហ្នឹងហ่ะតូចជាងគេមេក្រុមមកក្រុមមានហ្មង12នាក់ទៅពីមេក្រុមអីគេទេមនុស្សណាតូចមនុស្សណាតូច30នាក់36 36នាក់ពេញអង្គយើងនិយាយពេញអង្គបាទដល់មនុស្សណាធំអនុស្សនាធំ100នាក់100នាក់ជាង100នាក់កតុយវាហើយបន្ទាប់ពីអនុស្សនាធំវាណាតូចអាវរៈសនាតូចបាទឡើងវរៈតូចវរៈធំទៀតអូវរៈសនាតូចមានបានឡើងវរៈធំកងពលជប់វរៈសនាតូចមានបាន300វរៈសនាធំវរៈធំបាទ4-500បាទដល់កងពលប្រមាណ1000ណាអូនឹងកងពលធំមែនតើអញ្ចឹងកងពលទៅតូចមួយអូខេណាប៉ះតូចមួយកងពលវរៈសនាធំមានបានអូដល់នេះហើយដល់កងពលហើយកងពលកំឡុងច្រើនហើយរាប់ពាន់អ្នកហ្នឹងបាទនឹងចូល1000 2000អញ្ចឹងទៅហើយបន្ទាប់ពីកងពលទៀតស្អីទៀតហ្នឹងវាឡើងទៅដល់ដូចស្ដេចហ្នឹងអូដូចពលពតដូចអីគឺសំខាន់នេះដូចអៀមផាន់ហ្នឹងគេហៅស្អីអៀមផាន់គាត់កងពលអូអញ្ចឹងហ្នឹងប៉ុន្តែគាត់កងពលធំទៀតអូកងពលធំគាត់មិនមានកងពលតូចដល់ពេលឡើងកងពលតូចឡើងកងពលធំទៀតកងពលធំគាត់កាន់មកច្រកគាត់កាន់តាំងពីហ៊ានកាន់តាំងប្រជាប្រដ្ឋអញ្ចឹងទៀតបាទទៅមកច្រកគាត់ហ្នឹងបាទកំឡុងរពាត់ឡើងរពាត់បាទនឹងតាហ៊ានក៏គាត់កាន់ប្រជាប្រដ្ឋក៏នៅគាត់កាន់អញ្ចឹងនេះលើគណៈតំបន់លើបាទអាហ្នឹងវាយើងនិយាយម៉ៃបែងហ្នឹងតំបន់អូតែនេះគេអត់មានហៅតំបន់ទេគេហៅដាក់ដូចតែឲ្យជួអញមិនអញ្ចឹងអូនណាមួយណាចុះពូដល់នេះជាលក្ខណៈនេះប៉ុន្តែដូចជាយើងមេក្រុមបាទមេក្រុមនឹងយើងគ្រប់គ្រងបាទបើយើងពេញអង្គ2ឆ្នាំនេះពូមេអីគេពួកកាលមុនយើងមុនធ្វើដំបូងយើងធ្វើមេក្រុមអូដល់សម័យក្រោយដល់ពេលយើងធ្វើមេក្រុមយូរទៅយើងឡើងអនុសនាតូចហ្នឹងគេហៅអនុសនាតូចណាអូពួកឯងឡើងដល់អនុសនាតូចណាតូចហ្នឹងគេកាន់30នាក់ដល់ឡើងទៅអនុសនាធំហ្នឹងគេហៅកង100កង100ហ្នឹងស្មើនឹង100នាក់ជាងអរេពួកឯងអស់ធំត្រឹមណាវរៈណាតូចពួកឯងក្តោបក្តាប់300នាក់300នាក់បាទ200ជាងអូហើយពុះភឿងអាភឿងក៏ប៉ុណ្ណឹងដែរ
អញ្ចឹងតែធូបក៏ប៉ុណ្ណឹងដែរណៃផ្សេងនេះផ្សេងនេះហ្នឹងមុខញាហុកនេះណៃពេតគឺពេតទៅបើពេតក៏ពេតទៅអូផ្នែកប៉ុន្តែចេះដូចអាភឿងអីវាកាន់មើលជើងខ្ញុំកាន់កង់សោះខ្ញុំចេញពីកង់សេះទៅគ្រប់គ្រងលើអាភឿងទៀតអូគ្រប់គ្រងលើខ្លាំងជួមុខបាទខ្លាំងគ្រប់គ្រងអាវាធ្លាប់រយៈដែរព្រោះវានៅក្រោមខ្ញុំអូអាហ្នឹងវាមាន3មួយណាបាទបាទបាទប៉ុន្តែគ្មាននេះគេហៅថាមេក្រុមមេក្រុមនោះមានចេះមេក្រុមអនុក្រុមសមាជិកក្រុម3នាក់អ្នកដឹកនាំ3នាក់បាទតំណែង12នាក់យើងពេញអង្គពេញអង្គយើងនិយាយមកក្រុមពេញអង្គណាបាទប៉ុន្តែអង្គនៅហោមដែលជំនាន់នេះយ៉ាងច្រើនណាស់មាន8នាក់ហើយអ្នកនឹងក្រុមដែរបាទមកពេញអង្គគេមកស្បាប់តាហ៊ានពេញអង្គមក12នាក់នឹងបាត់ពេញមកក្រុមហ្នឹងប៉ុន្តែគ្មានអានឹងទៅរកប្រាក់ខែថ្ងៃណាទេនេះតស៊ូសុតណាមានលុយគ្មានដូចយើងរកថ្ងៃនេះទេតស៊ូសុតណាតស៊ូសុតតែចេះតែស្ដាប់ប្រកបគ្នាយ៉ាងណាគុណតអានឹងវាទៅតាមដំណើរហ្នឹងហើយអត់មាននេះទេអត់មានអោដល់ឡើងអនុសនាតូចខ្ញុំនិយាយអនុសនាតូចណាបាទអនុសនាតូចវាមាន3ក្រុមបាទមេក្រុមវាស្មើនឹងយើងគ្រប់ក្រុង30តមកក្រុម2 10នេះយើងបោកអាទុយទុយវា36អានឹងអនុសនាតូចអនុសនាធំ100 100ទៅ120 110ហ្នឹងអនុសនាធំដល់ព្រះណាតូច300 300ព្រះណាតូចបាទដល់ព្រះណាធំទៅ4ទៅ500ព្រះណាធំណាបាទបាទដល់កងពលកងពលមានកងពលតូចមានកងពលធំមានតែ2ទេស្ដាប់ពជាពីនឹងរហូតមករហូតបន្តគ្នាអត់មានញ៉ាយទេអត់ទេតែឲ្យតែយើងក្តោបក្តាប់អំណាចហ្នឹងក៏យើងក្រោមគេគេមិនជាមិនអញ្ចឹងណាពីថាឡូវប្រមែងឥឡូវយើងចង់រៀបបាទកម្មភាពទៅណាឥឡូវក្រុមឯងយកប្រហែលយកមកពុះ6នាក់គេហៅអញ្ចឹងណាឬក៏3នាក់ពុះទៅ3នាក់ដកអង្គភាពនោះ3នាក់ទៀតវាយម្រងនឹងវាយម្រងបាទដកអង្គភាពនោះ3នាក់ទៀតនឹងវាយអាហ្នឹងគេជ្រឹះជ្រឹះកន្លែងណាទីតាំងខ្លាំងពូបើកន្លែងណាដែលសម្រុកខ្លាំងហ្នឹងយកក្រុមប្រហែលក្រុមទៅវាយដល់ខ្លាំងមែនទែនយកកងផ្សេងយកកងផ្សេងប្រហែលបាទអឺហើយនេះដែរពូហើយតែដូចឯងខាងសើបកាយចេះទៅមុនគេរហូតមកបាទហើយយើងបាទមកនេះយើងតោះណាបាទតាក់បដូរយើងជាប់រឹងយើងជាប់អីជាប់រាប់យើងនឹងសើបកាអត់ទៅច្រើនអ្នកដែរទៅយ៉ាងច្រើន3អូប្រថុយជីវិតណាណាលូននឹងលូនពួកលូនមកលូននឹងមើលមីនងៃទៀតមីននឹងមានអាចឈើទុនយ៉ាងដូចឯងចាំឈើទុនមួយយើងចាក់ឈើទុនយកអាទុនអង្គមានខ្សែណាបើមានជន់យកអត់ដឹងទេបាទទៅមកលើកទាំងមកបាទអត់បាក់ទេទុកទៀតបាទអានឹងទុនដូចក្លាស់ដូងអញ្ចឹងណាអូហើយដល់លើកទាំងមកអាក្លាស់ដូងចាក់មានណាមានអញ្ចឹងយើងស្រាវភ្លីភ្លែកដល់មានមែនដកខ្លោចអូដកខ្លោចទៅទៀតដកខ្សែវាចេញមកទៅទៀតអាហ្នឹងយើងលើកលែងទៅជន់លើវាតែគូបានទុកតែអាជន់អាមួយតែអាមួយជន់អូមានអតិអតិអន្តិអតិខ្សែបាទអត់តែតែយើងសោកចឹងបាទលើកចឹងមកតែបាទមកក្លាស់ដូងវាអត់វាអត់ធ្ងន់ដល់គីឡូអានឹងមកគីឡូបានទុះអូដូចយើងដើរចេះយើងដើរមកជាហ៊ានយើងបោះយើងដើរមកជាហ៊ាននឹងមកគីឡូយើងបោះជាហ៊ានមួយគីឡូបានទាត់ខ្សែមាននឹងបោកអូបាទបោះយើងបោះជើងដើរធម្មតានឹងមកគីឡូមកគីឡូបាទបាទទុះយើងដើរយើងធម្មតាយើងដើរយើងពេញទុះវាចឹងមកយើងបោះមកគីឡូបោះជាហ៊ាននឹងមិនជាប់នេះទុះគ្នាបាទទំនួនយើងដើរនឹងមកគីឡូ
អូបាក់តតតែមានផ្ទុះយល់យល់គេធ្វើតម្រូវយើងរួចអស់ហើយអាដាក់បច្ចេកទេសហ្នឹងតែផ្ទុះសិតតែខ្ទេចហ្នឹងណានិយាយទៅផ្ទុះខ្ទេចហើយខ្ញុំមើលតែប៉ុន្តែមានកប់ដីអត់ដឹងមានមានកប់ដីទៀតដូចជួយឲ្យបានគេដើរផុតអស់ហើយបាក់ខុសតែជាហ៊ានគេបានតិចតែគេដើរដល់កម្លាំង100ជឿនកប់ហេតុតិចអាមានឈ្មោះអង្កែបយើងនឹងបាំងដាក់ជើងផុតពូឯងអាហ្នឹងវាអត់ដឹងទេបាទខ្សែស្រួលទេអាមានកប់ដីហ្នឹងអូអញ្ចឹងអឺនៅពេលចេញវាយម្ដងម្ដងយើងមានពេទ្យទៅតាមដែរឬមិនពេទ្យមានអូពេទ្យមាន2នាក់3នាក់អញ្ចឹងដាក់ឆ្នាំដាក់អីទៅតាមរហូតកាហ្វេមានត្រាច់ខ្ញុំមកប៉ណ្ណឹងមួយមានអូដាក់ជើងក្លៀមដាក់ធនធោគេកាត់នៅហ្នឹងគាត់ដាច់ស្រាមកនៅក្នុងព្រៃហ្នឹងមកយើងមិនកាត់ទេយើងយកពីមកភូមិមកដល់ដូចយើងដល់ប្រទីយគាត់មកតំបន់មកដូចយើងមិនមកកាត់ដូចខ្ញុំថាប្រាងកង់អាឆៅឆៅមកគឺដាក់ពតតែគេមានឆ្នាំចាក់ស្ពឹកចាក់ស្ពឹកបាទបាទមិនស្រស់ស្រស់ណាមិនដាក់មកស្រែកយូរយ៉ាយអត់ទេតែបើព្រឹកដាក់សន្លប់ក៏មានទៀតមានបញ្ហាយើងសែងរឹងមកពុបពុបហ្នឹងទៅមានមកសែងមកបាទមានក្រុមអ្នកសែងសែងក្រុមឯកម្លាំងយើងហ្នឹងអាកម្លាំងគ្នាឯងហ្នឹងយកមកទៅយកមកថាលោកបាទមិនយើងទីហោខ្ញុំទីហោដល់អាភឹងអាភឹងចូលពោះហើយអញ្ចឹងគ្នាយើងហ្នឹងស្វែងមកដល់ពុកដល់ពេលគេបាក់ពេលគេធ្វើលុយពេលទៅយើងទុំមកវិញស្ទឹងស្ពេតគេយកមកទៅធ្វើអាធ្វើការងាររបស់គេបាទអញ្ចឹងគេចាប់ដើមបាទកាត់ជើងកាត់ដៃគេដូចខ្ញុំនិយាយវាហ្នឹងក្បោកមកប្លុតឆ្អឹងមកគេថាអានេះអានឹងដាក់អាណាដែរអាណាដែរយើងប្រភេទដាក់តែអាណាដែរយើងអាណាដែរអាណាតូចមួយអាណាកាត់ដែរអាណាកាត់ដែរហ្នឹងអានឹងកាត់ហ្នឹងកាត់មួយទៅកាត់ពីចាក់មកវាញ៉ាំចាក់អាមុខអាមុខវាគាត់កាត់ចឹងមកវាបេះបេះចាំយើងឲ្យយើងវាដល់សាច់មកវាកពីជាប់ប្រើព្រឹបព្រឹបគេអស់ទៅគេលុបអាសាច់ជើងយើងមកបោកបេះខ្វាច់ជិបណេះបាត់ចឹងកាត់ណេះហើយអូកាត់ណេះបាត់ចឹងណេះបាទមកទេណាជាជាណាចាំឆ្អឹងឡាដោះដោះយ៉ាងច្រើនដោះប៉ណ្ណេះអូដល់ឡាកន្លែងអត់ដល់ទេអត់ដល់ទេអញ្ចឹងគេលេងចែកទេសរបស់គេហើយបើយើងកាត់តំណឹងទេតំណឹងឆ្អឹងដោះលូតមកជាមួយនៅហ្នឹងបាទចែកទេសគេមិនធម្មតាណាសត្វរៀនពេទ្យចិនណាអូអញ្ចឹងពេទ្យពេទ្យហ្នឹងមិនរៀនគ្នាឯងទេគេទៅរៀនដល់តែមេចិនគេមករៀនយើងចាមានមេចិនមករៀនទេដល់តោះចិនធំធំមករៀនទេអូអញ្ចឹងមែនបាទអញ្ចឹងមែនរៀនគ្នាគាត់រៀនពេទ្យចិនដែរអញ្ចឹងហីចាមែនរៀនគ្នាឯងទេអត់ទេតើទុំរៀនពេទ្យចិនគេមកបាទមានពេទ្យចិនគេមានប្រុសមានស្រីគេមករៀនយើងហើយយើងមើលថែគេទៅមើលថែទៅគេពីជាតាមបច្ចេកទេសព្យាបាលមិនធ្វើមិនធ្វើមិនអូសុខពេទ្យចិនណាម៉ែនចិនជួយអឺតើពេទ្យចិនណាគេចិនតាខ្ញុំស្មានតែឆៅឆៅគ្នាឯងអត់ទេចិនអត់អីប៉ុណ្ណឹងហូបច្រើនណាអឺសួរឡើងនេះហើយសួរឡើងច្រើនមែនទេណាច្រើនអាចទៅធុញមកហើយអាឡើងចេះឆ្ងល់ចេះនៅតែក្នុងព្រៃទៅអូសួរសុំតែភ្លើងអីមិនទេបងភ្លើងដុតភ្លើងហូតតែអានេះអត់មានទេដុតតែភ្លើងអស់ដុតតែភ្លើងអស់ទេហើយចុះវះកាត់អីយកលុបអី7អូប្រើ7 7 7ហ្នឹងយើងប្រើថ្មវិញនោះមកថ្មយើងអាបាទពលយើងគំណាស់បាទពលពីរបីចឹងទៅចឹងបាក់បាច់ព្រមព្រៀងចិត្តបាច់ឲ្យទៅប្រចាំងឲ្យទៅគេកាត់ចឹងណាអូបាទហើយដល់បាញ់យប់បាញ់អីក៏ពលដែរ
បាញ់យកប្រើពិលទៅអីនោមគេបាញ់បែកនេះអត់ទេចឹងនិយាយថារោផ្លូវមួយទេបើអាយុចឹងយើងស្រួលដើរតើស្រួលជាងថ្ងៃទៀតស្រួលបាទយើងចាំទីតាំងហើយណាអូបែកគ្នាបែកគ្នាក៏ដល់ចឹងដែរអត់ទេអត់ដឹងហ៎ព្រោះមិនមិនមានណាទៅដឹងអារឿងដើរព្រៃបាញ់គ្នាអីហ្នឹងមានណាដឹងវាសួរពួកឯងហ្នឹងឯងនេះកខៅនោះលិចពងដាក់ហេងឡើយ